ចាសួស្តីគុណគុនទាំងអស់គ្នាដែលសិក្សានៅក្នុងសាលាអន្តរជាតិខ្មែរថ្ងៃនេះអ្នកគ្រូនៅមុខបង្រៀនអូននៅមុខវិជ្ជាភាសាខ្មែរថ្នាក់ទី6ដែលជាសម្រាប់ការត្រៀមខ្លួនដើម្បីពីចំណាយទាំងអស់គ្នាគុនណាចាអញ្ចឹងមុននឹងយើងបន្តមេរៀនអ្នកគ្រូចង់រំលឹកអូនទាំងអស់គ្នាសិនតតងជាមួយនឹងអនាម័យរបស់យើងកសុំយើងដៃនិងពាក់ម៉ាស់ឲ្យបានត្រឹមត្រូវគុនណាចាហើយមួយវិញទៀតសម្ភារៈដែលយើងទាំងអស់គ្នាត្រូវមានជាមួយគ្នានៅពេលនេះគឺសិផលសិក្សាគោលរបស់យើងដែលបងប្អូនដែលក្រសួងអប់រំយុវជននិងកីឡាហើយនឹងសម្ភារៈមួយចំនួនទៀតចា៎ដែល লাই មេរៀនដែលយើងបានរៀនរួចហើយគឺនិយាយពីយើងនឹងធ្វើការរំលឹកមេរៀនមេរៀនដែលយើងរៀនរួចហើយនិយាយពីសំណេរសំណេររបស់យើងនៅក្នុងទំព័រទី73ចា៎ឥឡូវយើងធ្វើការកំណត់ទីចាប់ផ្ទះទាំងអស់គ្នាជ្រើសរើសប្រធានបទណាមួយរួចតែងកំណត់ខ្លីមួយវគ្គជាបទពី7ឬបទកកតិដែលអនុវត្តតាមគំរូខាងក្រោមអញ្ចឹងនៅក្នុង2បទហ្នឹងកូនអាចជ្រើសយកតែមួយបានហើយបើកូនស្រឡាញ់បទកកតិកូនធ្វើមកបើកូនស្រឡាញ់បទកកប្រពី7កូនអាចធ្វើមកបានដែរណាចាអរគុណច្រើនដែលលើកចាប់តាមមកទាំងអស់គ្នាជាមួយអ្នកគ្រូណានៅតាមមាត់បឹងយើងទាំងពីរឃើញត្រីឈ្មោះងីហែត្រសងលាខ្សែសន្ទូចបិទនុយផ្សងយូយូម្ដងបានត្រីមួយចានេះគឺជាបទដែលអ្នកគូបានតែងគឺជាបទទី7ចាអរគុណច្រើនដល់ពេលដែលគុនតែងគុនអត់ត្រូវចាំថាតើកន្លែងណាដែលជួនក្នុងវគ្គនិងជួនឆ្លងវគ្គចាហើយនៅក្នុងមួយវគ្គនោះមានប្រមាណឃ្លាហើយនៅក្នុងមួយឃ្លាមានប្រមាណព្យាបបើសិនជាគុនទាំងអស់គ្នាបានចាំឬក៏ដឹងពីវាហើយគុនទាំងអស់គ្នាអត់ជាបញ្ហាឬក៏ជាឧបសគ្គក្នុងការតែងទេចាអរគុណច្រើនដូច្នេះយើងនឹងចូលដល់រូបភាពថ្មីជាមួយនឹងគ្នានេះចាគុនឃើញគេនេះចាទំនោរអត់គុនចាមានច្រើនមានក្តារមានបង្គាមានគ្រូសមុទ្រជាច្រើននេះគឺជាត្រីចាអញ្ចឹងនៅក្នុងរូបភាពនេះចង់បង្ហាញយើងអំពីអីចាហើយប្រហែលជាវារស់នៅកន្លែងណាគុនចានៅក្នុងទឹកអញ្ចឹងយើងអាចសន្និដ្ឋានបានថាម៉េចគុនចាប្រហែលជាយើងនឹងសិក្សាអំពីអ្វីដែលមាននៅក្នុងទឹកចាអរគុណច្រើនយើងនឹងចូលដល់ជាមួយគ្នាការនិយាយរបស់យើងគឺការរៀបរាប់ពីធនធានជលផលអញ្ចឹងយើងបានដឹងរួចហើយជលគឺជាអីគេគុននេះជលគឺជាទឹកជលផលជាអ្វីដែលយើងទទួលបានពីនៅក្នុងទឹកដែលមានដូចជាក្តាមបង្កងមកគេមកអីហោះហាយអញ្ចឹងទៅចាឥឡូវនេះយើងទាំងអស់គ្នាធ្វើការសន្ទនាគ្នាសុំទោសយើងនឹងធ្វើការស្ដាប់មនុស្សពីរនាក់ដែលគាត់ធ្វើការរៀបរាប់ថាតើមានអ្វីកើតឡើងនៅតំបន់ដែលគាត់កន្លែងដែលគាត់រស់នៅនឹងខ្ញុំរស់នៅខេត្តព្រះសីហនុទីនោះតំបន់សមុទ្រនៅសមុទ្រសម្បូរក្តាមបង្គាមឹកងាវខ្យងគីបបែនិងត្រីច្រើនប្រភេទទៀតត្រីសមុទ្រមានរសជាតិឆ្ងាញ់ណាស់ចាចាដែល লাই មើលម្នាក់ទីគេថាម៉េចខ្ញុំរស់នៅតាមដងទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងនៅខេត្តនេះមានត្រីទឹកសាបច្រើនប្រភេទក្នុងនោះមានត្រីឥតស្រកានិងត្រីមានស្រកាត្រីទឹកសាបដែលមានរសជាតិឆ្ងាញ់ហើយមានតម្លៃថ្លៃគឺត្រីឆ្កោកត្រីសំដាយត្រីក្រុំត្រីព្រួលត្រីប្រលូងចានេះគឺជាការរៀបរាប់มันគឺជាការយល់ឃើញទៅតាមតំបន់ដែលយើងរស់នៅចាចំណែកត្រីដែលមានរសជាតិឆ្ងាញ់បំផុតគឺត្រីប៉ាសេអ៊ីត្រីសំដៅក្រៅពីត្រីទាំងនេះបងកងទឹកសាបក៏មានរសជាតិឆ្ងាញ់មិនចាញ់ត្រីប៉ាសេអ៊ីឡើយត្រីដែលមានមាត់ធំជាងគេបងអស់ដែលគេចាប់ຕົកជាស្ដេចត្រីក្នុងទន្លេគឺត្រីរាជចាចានេះគឺជាអត្តមតដែលយើងឃើញមនុស្ស2នាក់ក៏បានរៀបរាប់អំពីតំបន់ដែលគាត់រស់នៅហើយមានផលសំដៅដែលមានអ្វីដែលនៅក្នុងទឹកខុសខុសពីគ្នាដូច្នេះយើងឃើញបុគ្គលទី1ក៏បានរៀបរាប់ឃើញមាននៅក្នុងទឹកសមុទ្រមានអីគេគាត់ចាបង្កងបង្គាអីចឹងទៅវាច្រើនប៉ុន្តែបុគ្គលទី2គាត់ខ្លួននៅកន្លែងគេចិត្តអីគេស្ទឹងត្រែងចឹងនៅខេត្តស្ទឹងត្រែងមានត្រីដែលឆ្ងាញ់ជាងគេគឺត្រីប៉ាសេអ៊ីចាហើយត្រីដែលធំជាងគេគឺត្រីរាជចាអរគុណច្រើនសម្រាប់មេរៀននេះឥឡូវយើងជួបដល់លំហាត់ជាមួយគ្នាជាចូលអ្នករៀបរាប់ពីធនធានជលផលដែលនៅក្នុងភូមិស្រុករបស់អ្នកប្រាប់មិត្តរួមថ្នាក់ឲ្យបានក្បោះក្បាយចាបើសិនជាអូនរស់នៅជិតតំបន់ទន្លេអូនរៀបរាប់អំពីផលិតផលដែលអូនទទួលបានមកពីទន្លេមួយមកបើសិនជាអូនរស់នៅកន្លែងមាត់សមុទ្រអូនអាចរៀបរាប់មួយប្រភេទដែរចាអរគុណច្រើនសម្រាប់ការចូលរួមរៀនតាំងពីដើមរហូតដល់ចប់សូមប្រអប់ប្រទានពរគុណគាត់ទាំងអស់គ្នា